មួយវល់បានបានអេវើបានរងគុំអាទីវើមួយបីគុំអីទៀតហ្នឹងមិនទៀងហើយអេវើយ៉ាងដូចគ្នាផងបាទStadium, yeah. Not this ugly building, but turn it. Okay. So go around that.